នេះគឺជាម្សៅ chlorophyll ជាផលិតផលសុទ្ធរបស់សហរដ្ឋអាមេរិកវាជួយលាងសម្អាតជាតិពុលនៅក្នុងសរសៃឈាមវាជួយទៅបង្កើតគ្រាប់ឈាមក្រហមសម្រាប់អ្នកជំងឺដែលមានបញ្ហាខ្វះគ្រាប់ឈាមក្រហមហើយធ្វើឲ្យអ្នកជំងឺអាសាវិលមុខឈឺក្បាលអស់កម្លាំងស្លេកស្លាំងត្រជាក់ចុងដៃត្រជាក់ចុងជើងហឹងត្រចៀកស្វាងភ្នែកវាមិនត្រឹមតែជួយលាងសម្អាតជាតិពុលនៅក្នុងសរសៃឈាមនិងជួយបង្កើតគ្រាប់ឈាមក្រហមប៉ុណ្ណោះទេវាជួយទៅផ្សះការរលាកកាពះពោះវៀនបានល្អទៀតផង ហើយវាជួយទៅបញ្ចុះជាតិអាស៊ីតដែលធ្វើឲ្យអ្នកជំងឺលើសជាតិអាស៊ីតឧស្សាហ៍ស្ពឹកដៃស្ពឹកជើងហើមដៃហើមជើងឈឺម្រាមដៃនិងឈឺម្រាមជើងជាដើមហើយវាទៅជួយផ្សះការរលាកតម្រងនោមទៀតផងដែលធ្វើឲ្យអ្នកជំងឺនោមមកឈឺនោមមកក្តៅនោមមកក្រហាយនោមញឹកនោមច្រើនដងធ្វើឲ្យទឹកនោមមានក្លិនឆ្អេះឆួលទឹកនោមពណ៌លឿងទឹកនោមពពុះឈប់បារម្ភទៀតទៅបងប្អូនខ្ញុំសូមណែនាំឲ្យបងប្អូនទិញប្រើផលិតផល chlorophyll នេះជាប្រភេទម្សៅ យើងប្រើប្រាស់លាយជាមួយនឹងទឹកសុទ្ធបែបនេះហើយមួយកំប៉ុងនេះតម្លៃវាត្រឹមតែ30រៀលប៉ុណ្ណោះបងប្អូនចាយមួយថ្ងៃត្រឹមតែ4000ទេនៅក្នុងការថែទាំសុខភាពហើយខ្ញុំធានាបើសិនជាបងប្អូនទិញហើយយកទៅប្រើរយៈពេលតែ3ថ្ងៃហ៎បើសិនជាប្រើហើយអត់ត្រូវហ៎បងប្អូនអាចដូរយកលុយវិញបានរបៀបប្រើដោយសារវាជាប្រភេទម្សៅយើងប្រើប្រាស់លាយជាមួយនឹងទឹកសុទ្ធបែបនេះមនុស្សស្រីគេឲ្យយើងហូបទឹកឲ្យបានចំនួន2លីត្រកន្លះឡើងទៅមនុស្សប្រុសឲ្យហូប ឲ្យបានចំនួន3លីត្រកន្លះឡើងទៅនៅក្នុងមួយថ្ងៃបើសិនជាបងប្អូនចាប់អារម្មណ៍ទិញអាចទាក់ទងខ្ញុំតាមលេខទូរស័ព្ទនៅខាងលើ090 93 07 19ឬ076 76 50 445សូមអរគុណ។